cát mau khnông lục mình sắc xa ông pi lục bài chia một huân hai nhà bà anh nhà bà ai đến đàm khnề sập cột mình che đã chặt từ tam cà bật này lục che từ dục chặt mau chùm tua rìa riêng nơi cà bật khnông lục đi từ vinh đôi chân hai từ cà tục rất tệ si rất tệ clean rất tệ ban rất tam mình cột cầm si tam clean cầm hiên tam chồng atma phê bu thui chặt ប្រព្រឹត្តធម៌វិន័យដើម្បីឲ្យអស់ការស្រីឃ្លានមានបានឲ្យចេះគ្រប់ប្រសិនបើដុំថ្មមានវិញ្ញាណក៏គង់តែមានសេចក្តីសម្គាល់ថានេះជាខ្លួនអញដែរដូច្នេះនៅក្នុងមនុស្សយើងនេះគឺមានវិញ្ញាណតែមិនមានតួសត្វតួអត្តាអ្វីដតីនោះទេអត្តានុទិដ្ឋិជាចិត្តសក្កធោត្រូវរសាយចេញអំពីចិត្តដោយវិបស្សនា ហើយត្រូវរលត់អស់ដោយអំណាចនៃសោតាបត្តមៈរឿងខ្លាំងពូកែកាចសាហាវដែលមនុស្សខ្លះកំពុងតែប្រព្រឹត្តដោយគំនិតគិតថាអញខ្លាំងអញពូកែប៉ុន្តែសភាពទាំងអស់នឹងវាមាននៅក្នុងសត្វទាំងឡាយដូចជាសត្វខ្លាតោជាដើមតាំងពីដើមមកម្ល៉េះមនុស្សល្អចាប់ដើមពីការចេះគោរពខ្លួនឯងដែលហៅថាអត្តគិរវតា ជាបតដ្ឋានៃហិរិគឺខ្មាស់ខ្ពើមបាបមនុស្សអាចអភិវឌ្ឍហិរិអភិវឌ្ឍហិរិឲ្យខ្លួនឯងបានជាមនុស្សទេពជាមនុស្សព្រំជាព្រះអរិយៈទៀតផងអ្វីៗមានត្រឹមតែក្នុងពេលដែលវិថីចិត្តដឹងអារម្មណ៍ប៉ុណ្ណោះនៅពេលដឹងអារម្មណ៍នោះមានសុខមានទុក្ខកើតឡើងក្នុងចិត្តទៅតាមគំនិតដែលគិតរួចហើយក៏កន្លងអស់ទៅ បើគិតដល់ការហួងហែងរមែងមានផលជាសេចក្តីទុក្ខសោកព្រោះអ្វីព្រោះអ្វីៗនោះសុទ្ធតែត្រូវវិនិច្ឆ័យទៅដែលសេចក្តីវិនិច្ឆ័យនោះប្រកាសជាម្ចាស់នៃអ្វីៗទាំងអស់ក្នុងលោកតែយើងអាចយកអ្វីបានអំពីលោកនេះទៅបានចេះតែគិតថារបស់អញរបស់អញប្តីប្រពន្ធទ្រព្យជាដើមប៉ុន្តែពេលស្លាប់ទៅទៅតែឯងចំពោះបញ្ហាដែលបាន មកដល់ជីវិតយើងគឺជាបញ្ហាប្រចាំវត្តៈកិច្ចដែលត្រូវសង្គ្រោះជាបន្ទាន់គឺកុំធ្វើបាបហើយត្រូវរោគច្រកចេញយើងមិនអាចរុញច្រាននៅបញ្ហាមួយចំនួនធំឲ្យត្រឡប់ទៅវិញបានឡើយដូចជូរីភ្ជាធិសេចក្តីស្លាប់អកុសលវិបាកផ្សេងៗនិងការប្រព្រឹត្តចាក់អ្វីៗក៏ដល់ជាទីស្រឡាញ់ជាដើម ប៉ុន្តែច្រកចេញនៅត្រង់ការកំណត់បានថាអ្វីៗក្នុងលោកនៃជីវិតគឺមិនមែនយើងជាអ្នកសាងឡើងមកទេសេចក្តីដូចបានលើកឡើងនេះអ្វីៗដែលយើងមិនបានធ្វើទេកើតឡើងដោយអាស្រ័យបច្ច័យទៅវិបស្សនាមិនចាប់ប្រកាន់ហួងហែងពុទ្ធបរិស័ទត្រូវឆ្លាតឡើងត្រូវរោគយុទ្ធធម៌ឲ្យខ្លួនឯងត្រូវខំជួយខ្លួនឯងឲ្យបានឈ្នះក្តីមួយនេះយល់ដឹងចិត្តមនុស្ស បានយោះបរិវារយល់ដឹងកិច្ចការបានមហាសម្បត្តិបានសុខព្រោះយល់ដឹងដល់បរមត្ថយល់ដឹងទុក្ខពិតបានចិត្តនិព្វាន